អូមកល្មមដើរលេងមិនជប់ទៀតសោះរត់តែឯងប្រើទិញបានហើយពួកឯងប្រើញឹមទៅណានេះយកលុយនេះទៅទិញកាហ្វេពុកទិញមកចុះកូនបើពួកឯងមិនប្រើទៅចុំអានេះហ៊ានតមកអញប្រើទៅទៅទៅព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចានបាក់លុយ20000ឆ្នាំកូនមិនយកលុយពុកគាត់ខ្ញុំមកដឹងហងពុកហឹមហើយនរណឹងមានតែកូនឯងបើកូនឯងមិនយកពីណាគេយកខ្ញុំមកបានយកតែពុកខ្ញុំមកហូបទឹកហ្នឹងណាបាននរណឹងមានតែកូនឯងនាំមកបកាយទៀតណាខ្ញុំមកបានយកតែពុកមើលពុកឆៃជិញមើលហើយយកលុយហ្នឹងទៅលាក់ណៃណាខ្ញុំមកបានយកលាក់តែពុកហឹមនាំមកបកាយទៀតឲ្យពុកកលឿនមកយកពុកបីឯងឯងណាមានបានយកលុយខ្ញុំមកអីលុយឯងຕົកលុយណាខ្ញុំមិនដឹងទេណានេះខ្ញុំបាក់លុយ20000នេះយេខ្ញុំមិនដឹងខ្ញុំនៅតែក្នុងផ្ទះហ្នឹងខ្ញុំមិនដឹងថាលុយអាចទុកនៅកន្លែងណាចង់នៅកន្លែងណាគេនៅខ្លះចង់មានពីណាគេទៀតមានតែមួយហ្នឹងនៅហ្នឹងឆ្នាំកូនឯងមានបានយកលុយពុកគាត់ឯងអត់ខ្ញុំអត់បានយកទេម៉ែបើឆ្នាំកូនឯងប្រាប់ឯងតាមត្រង់មើលខ្ញុំហ៊ានស្បល់តិចម៉ែហើយចុះឯងមិនសាកសួរកូនឯងអមួយតោមកត្រៃលុយវាយកទូបអូនយកបងអូនមិនប្រាប់ថាយកអីម៉ែអញម៉ាំងខំសុលកជីទៅលោកហ៎អេឯងទៅទៅពីវៃកូនឆ្នាំកូនកូនឯងប្រាប់ឯងតាមត្រង់មើលកូនឯងមានបានយកលុយពុកកូនឯងអត់ខ្ញុំបានយកលុយពុកទេម៉ែខ្ញុំអាចនិយាយតាមត្រង់សង្ស័យបងកូនឯងអមួយតោយកអីចឹងតែចិត្តឈប់ឈប់ឈប់តោះយើងចូលទៅបាច់ឈប់ខ្នងហោវិញនឹងទៀតហើយហើយពួកឯងរស់អីយើងមកបេះស្លឹកក្នុងហូបយើងបេះស្លឹកក្នុងហើយយើងទៅបេះព្រីងអ៊ូមកយើងនឹកឃើញហីយើងចេះជីកកងតាជំរូវយកកងវិជាតបេះស្លឹកក្នុងអត់តទីយើងជីកកងមួយណាទៅវិញអឺយើងជីកកងនេះកងនេះស្អាតជាងឡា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 អូសบายอ่ะสบายอ่ะสบายอ่ะអូสบายอ่ะមកមកสบายอ่ะสบายอ่ะสบายอ่ะមកមកទីមកទីមកสบายอ่ะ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 អូสบายอ่ะว้าโอ้โอ้โอ้ខ្ញុំនៅហេពីណាកែជីកងខ្ញុំមកមានខ្ចាខ្ញុំទៅចឹងជុំមកទៅដល់ទៅវិញមកពុកខ្ញុំវាយខ្ញុំស្លាប់ហីអាយស្ដាររស់ជិតៗហ្នឹងមើលបើកងនៅជិតៗហ្នឹងរស់ខើញហីឆ្នាំជួយដល់រស់កងខ្ញុំតិចមើលហេទូកងនៅហ្នឹងជួយដល់រស់កងខ្ញុំអេទូកងនៅហ្នឹងខ្ញុំមកខ្លាចបាត់កងខ្ញុំខ្ញុំមកបដាកងខ្ញុំជួយដល់រស់កងស៊ីទីឯងជុំអាប់ស្អីណាជួយកងយើងមកបោះចោលក្នុងស្រែជុំពីជឿយើងផងហ៎យើងជីកងឯងដួលហើយឯងមកជឿយើងទៀតហើយជឿយើងសកាប្រកាច់ទាំងតាមកយើងជីកងដួលប្រកាច់ចាំមើលលោកពូឯងសិនអឺជុំមិនវាខ្លាចអីចឹងអូភ្លេចភ្លេចតែក្លាវាខូចចោចអេអមងាប់ទីដែរអីលើករាក៏សាច់កាំដែរមិនតាយើងអត់ទុកកងនៅហ្នឹងឯងតែយើងអត់ជិះទៅបេះអីលេងអីកោះអ
ណែនណាមិនបានអាយមកធាក់កងយើងនឹងកងយើងអត់ធ្វើអីអាយមិនអាយមកធាក់កងយើងកងអាយទុំលើបណ្ដាផ្លូវអាយមិនបណ្ដាអាយគីនទីទៅចាំបង្ខៃកងអាយចឹងហែមិនអាយមកបណ្ដាទុគីនៅចាំបីអាយធាក់ដៃខ្លួនអាយទីកោទុំលើកណ្ដាផ្លូវអត់មានយៀតឯសាយើងបញ្ញត្តិយើងហែមិនបានជួយកងអាយទុគីនហើយបញ្ញត្តិងប់ណាកងណាមយកដាក់គីនៅមកធ្វើយាយអាយទេឥឡូវហែដាក់មកតែស្ទុះវ៉ាន់ដងកុំអោយឆ្លើយពេកអាយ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 ថ្ងៃក្រោយរៀងអត់ល្អិតឈ្មោះអាយនេះអាយវិញជាមើលតែយើងទៅវិញអាយវិញមកហើយវាល្មមចេះដែរកូនថ្ងៃថ្ងៃឃើញតែយំអញ្ចឹងពួកគាត់ពេលនោះវិញខ្ញុំជាមើលតែយើងទៅវិញវាវិញមកទៅវិញកូនវិញឈ្នះបើវិញឈ្នះក៏មកជួបមុខពុកការពុកនោះវាក្មេងណាពុកវិញមិនដាច់ឆ្នាំពីណាគេទេថាម៉េចពុកខ្ញុំមិនដាប់ទៅយល់ពុកថាការពុកនោះវាក្មេងណាពុកវិញមិនដាច់ឆ្នាំពីណាគេទេពុកអាយវិញឈ្នះគេមកប្រាប់កូនអោពុកច្រឡំការពុកនៅបីក្មេងវៃមិនដាច់ចាញ់ពីណាគេទេឥឡូវពុកសួរមួយកូនឯងមិនបានយកលុយពុកអត់បាត់ប្រហែលពុកខ្ញុំមិនបានយកផងពុកក៏បាត់លុយអស់20000ណាឯងឯងខ្ញុំមកសួរបងអូនហើយឯងបងអូនណាវាថាបានយកលុយហ្នឹងឯងអញ្ចឹងមានតែបងអ្នកយកអញ្ចឹងឲ្យវាមិនបានយកសាក់ឲ្យវាស្បត់មើលម៉ែបត់ទៀតតច្រឡំហ្នឹងឯងមិនឲ្យកូនស្បត់អញ្ចឹងម៉ែណាពុកម៉ែក៏ចោលកូនស្លាប់ហ្នឹងចាំឲ្យខូចមែនអូយម៉ែបងដឹងច្បាស់មកចោលកូនកុំដឹងឲ្យផងកុំបានយកផងហើយមកភូមិមកជ្រូកជាមួយគេអត់ទុកដល់លែអត់មានគ្នាលែងជាមួយទេណែលអត់ដែរហើយមានរឿងអីទៀតហើយអូយនេះយើងមកលែងយើងទៀតហើយខ្ញុំមកកំពុងតែអត់សុកញយមានគ្នាលេងផងបងខ្មោចឯងមកលេងជាមួយខ្ញុំមែនអឺយើងក៏អត់សុកដែរបងយើងមកលេងជាមួយឯងបងខ្មោចតើលេងធាក់គូរីធាក់មកអូយបងខ្មោចណាលេងវាសบายតើលេងវាបកងអីតើមកយកចាំទីដល់បងខ្មោចមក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 ត្រង់តាំងមកមកត្រង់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 មកមកត្រង់មកត្រង់ត្រង់អូអាបងមកដាក់ទេមើលបុកដាក់បើចាហេពួកណៃឥឡូវជខូចនៅនៅខូចដាល់នឹងផ្ទះបាញ់មកតាយនៅតែនឹងរៀងហើយឥឡូវពួកបងឈីណានឯងនៅកាន់ជើងទៀតអត់ពួកខ្ញុំនៅកាន់ជើងដាល់នឹងកាន់ជើងខាងជើងមុនទៀតបងមកខ្ញុំឡើងកាន់ជើងហើយពីណាខុសថាខុសពីណាត្រូវថាត្រូវហឺដូចស្អីពួកឈីណានឯងថ្ងៃមុននៅខំបើឈីណានឯងនៅកណ្ដាលផ្លូវមិនចេះកាត់ទេតោះទៅផ្ទះតែខ្ញុំមកដើរយូរហ្នឹងពួកខ្ញុំវាយខ្ញុំទៅឥឡូវហើយអូអានោះពីណូវាយខ្ញុំលោកមកដែរអូលោកបងខ្ញុំដែរអើជមើទៅគីបងឈ្នះហ្នឹងណាចុងពីណាគេគីយើងទៀតហើយដឹងថាកូនពីអីហ្នឹងវាដើរទៅឯណាវាកូនដល់2នាក់រត់តែម្នាក់ប្រើមិនបានមិនដឹងថាវាទៅដើរលេងនៅឯណាឯងឯងឯងអើយមានដឹងថាកូនយើង2នាក់ហ្នឹងវាទៅណាអត់ហេសុំខ្ញុំខ្ញុំមិនដឹងហើយវាទៅដើរលេងបាត់ទេហើយឯងរត់ទៅ2នាក់ហ្នឹងធ្វើអីខ្ញុំរត់វាប្រើវាទៅទិញកាហ្វេខ្ញុំតិចយីបើវាអំណោឯងទៅទិញខ្លួនឯងទៅចាំតែប្រើកូនសុទ្ធទេវៃអូមកល្មម
ដើរលេងមិនជាប់ផ្ទះសោះរត់តែឯងប្រើទិញបានហើយពួកឯងប្រើញ៉ាំទៅណានេះយកលុយនេះទៅទិញកាហ្វេពុំទិញមកចុះកូនបើពួកឯងមិនប្រើទៅចុះអានេះហ៊ានតមកអញប្រើទៅទៅទៅបើពួកឯងថ្ងៃៗវាយតែខ្ញុំហ្នឹងបាយខោអញវិញមិនដាក់ភុចលោអាអេបកាត់កូនមកទុកសម្រាប់បីលេងបែយីអាចចាស់នេះអញបកាត់ហើយមកទុកសម្រាប់ប្រើទៅទៅលឿនទៅទៅពុកមិនសុំ1000ទេពុកយីប្រាច់ងាយនឹងសោះសិតឈ្នួលអីណាទៅទៅលឿនតែគ្មានលុយឲ្យមាន2000នឹងផងអានេះហេពីនេះអាខាមុននេះយើងទៅបិសក្នុងអបើយើងមកវិញអាខ្មោចចង្រៃយូរនោះជីកងយើងធ្លាក់ស្រែហេខ្មោចហ្នឹងធ្វើមុខដាក់ខ្ញុំជីហឺហេខ្ញុំមកហត់ធាក់ជីហេយាយមកទៅមកអត់ច្បាច់ទេតែលោកការហត់ធាក់ធ្វើមកទៅប្រុសហើយហឺខ្ញុំថាធ្វើកាយវិការឲ្យមើលហ្នឹងអាពេលខ្ញុំមកហត់ធាក់ទៅវិជ្រុលអញ្ចឹងឲ្យខ្ញុំមកសុំតោផងអើយចាំបាយកាយវិការវិញជាធ្មោះទៅគេដឹងហ่ะនិយាយចឹងក៏គ្នាឯងបីអ្នកឡំមិនខានទៅពីរអ្នកអញ្ចឹងធារីមែនធារីកែរែអើយហេតុមិនចឹងមិនរែកែញ៉ាំអីមិនសោដឹងអីរែអាដាក់ខោអីគេក្មុំហ្នឹងទៀតដាក់ខោទៀតរែអាវាមិនគិតក្មុំតែវាមកមកហេមកដាល់ហេតោះតោះតោះជីកូនទៅធ្វើមិនពុកបាច់ពុកស្អីពុកមកហូបកូនទៅលើអេអាយទុំតូនឯងខ្ញុំជិះអាយជិះកុំខ្ចាស់នេះហ៎អេអាយស្រីអាយជិះកុបទៅខ្ញុំមកជិះអសងនេះព្រោះអីខ្ញុំសង្ហាមានកូនមានប្រពន្ធអីនៅចង់សង្ហាអីទៀតហេម៉ែអាយជិះកុបនេះខ្ញុំមកជិះអសងពីអ្នកពុកម៉ែចាកូនស្អាតកូនសង្ហាអីនេះអាប៉ោនេះញ៉ៃត្រូវចិត្តពុកអេអេមកចាក់កុំនេះឲ្យលះហៅយីអូខ្ញុំចេះជាកុំនេះជាអសងនេះហីយីអាយប្រុសអាយចេះជាកុំចាត់តំរាប់ខ្ញុំស្រីមកចេះជីអើយតោះជានេះក៏បានតោះជីឡាំមកកូនបាច់ឆ្នាំកោតកឋានមួយម៉ែដឹកម៉ែតកឋានមួយម៉ែខ្ញុំចេះជីម៉ូតូផងយីកំឡោះអីចេះជីម៉ូតូបាច់ឆ្នាំកោមានកបោតម៉ែផងបាទណាពុនធីពុនធីឈឺឈ្នោមអត់ញឹមឈឺឈ្នោមតាពុកបងកណៃឈឺឈ្នោមហ៎ឥឡូវពុកទៅឈ្នោមមុនកណៃនឹងចាំម៉ូតូពេលពុកឈឺហើយចាំកណៃទៅឈឺតាមក្រោយពុកអូចាំម៉ូតូ2នាក់មិនបានពុកហ៊ីម៉ូតូ2នាក់ខ្លាចគេលួចម៉ូតូហ៎ពុកម៉ូតូកញ្ចែមានតែគេលួចពុកបើមានលួចហើយមានអ្នករើចាយលួចពុកអាចឹងតោះនឹងពីអញ្ចឹងពុកម៉ូតូហ្នឹងយីហើយពីអ្នកអូកូននោះគេទៅឯណាហើយទុកម៉ូតូចោលទៀតឆ្លប់ទៅជីកង់ជិះមើលជីម៉ូតូម្ដងមើលអុយខាត់ជីម៉ូតូយូរហើយអុយចាំបាយចាំបាយជីកកងទៀតហើយចាំបាយចាំបាយ
មានអាជីមិនទៅមុខចឹងខ្ញុំកំពុងរៀនពុកតិចខ្មោចលោះទៅលឿនកោះទៅបាយម៉ូតូមានអីជីទេមិនអត់មានទៅមុខរួចអូបងញ៉ឹងដឹកហើយណៃបងខ្មោចបងខ្មោចលេងមកខ្ញុំរាល់ថ្ងៃបងខ្មោចណាបងខ្មោចអើយប្រែកាឡាឲ្យពួកខ្ញុំឃើញផងឲ្យខ្ញុំឃើញផងចង់ឃើញយើងមែនតែយើងប្រែកាឡាឃើញចាច់ម៉េចឃើញនៅវ៉ែខ្លាចអត់ខ្មោចមិនបាច់ខ្លាចទេខ្មោចនេះស្លូទេបងខ្មោចឲ្យខ្មោចតែមិនខ្លាចឡើយទេមកដៃនេះ3ឆ្នាំតនបាត់ឈឺផងហើយមានដូចណាទិញឆ្នាំលេបហើយមួយមួយគេចិត្តធ្វើបាខ្មោចម៉េះខណៈខ្មោចលេងជាមួយផងមិនបានមកឲ្យប៉ាន់នឹងសោះយកនេះកោរយខ្មោចខ្ញុំធ្លាប់ទៅណាយខ្មោចអស់កម្លាំងណាស់ហើយគេមួយដល់ពាក100ខ្មោចសកម្មរហូតបងខ្មោចបងបាយមិនទេបងខ្មោចឲ្យឆ្លាប់ញឹមគ្នាណាឡើយបងខ្មោចញ៉ាំកុំណាស់ម៉ាងានតែកឋិនក៏អត់ស្អីទេហ៎វត្តអាខ្មោចចង្រៃនេះមករំខានម៉េចនៅທາງខ្មោចមានម៉ូតូជីមែនបានខំប្រឹងជីម៉ូតូយើងខ្លាំងមកម៉េចមកជីកូនទៅទៀតម៉ាម្នាក់ម្នាក់អាចទៅកឋិនណារីលុយដល់ហើយយើងហាញ៉ាំអីសិនមិនញ៉ាំទេយើងព្រៀននឹងកោពុះគ្រូគ្រូឲ្យឆ្កែសិស្សក្រៃអញ្ចឹងអូយដឹងចូលញ៉ាំមកស្អីទេនេះគ្មានលុយផងណងអីគេគ្មានលុយមកកបោមិនប៉ុណ្ណាណៃអូយគ្នាជាស្ពេងស្ពេងទៅមិនចេះបើគ្មានលុយស្ពេងកបោតើធ្វើអីនេះជាស្ពេងទៅកុំឲ្យគេថាគ្នាគ្មានលុយហ្នឹងតែឥឡូវពួកឯងគ្នានេះអីគ្នាហ្នឹងអីបើពួកឯងគ្នាណាគ្នាមានសក្រមមកព្រោះទៅតិចចាំយើងឲ្យពួកឯងម្នាក់មកកចប់ជុំពីណាកែកញ្ឆោស្កកក្របព្រោះទីពីធ្រីលឿនម៉េព្រៃស្កកក្របព្រោះទីធ្រីអញហើយឲ្យយើងមិញទៅណាបាត់អីទេយើងមិនដឹងទេយើងហៅយកស្កកក្របព្រោះទីឲ្យអញហើយអញមិនចេះយោអត់ទៅខ្មោចអ្នកយួរខ្មោចយកពុងឃ្លៀនអូយខ្មោចយកសុំគួយញ៉ាំស្កកក្របព្រោះទីនេះសិនហើយខ្មោចយកតាំងពីភាពមួយដល់ភាព8ទៅឆ្ងាញ់ប្រភេទនេះទេឆ្ងាញ់ឆ្ងាញ់ងាយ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 មានកម្លាំងហីមើលទ្រលងពុកវាពេញចិត្តមកធីរីអាយ៉ាមកកញ្ចក់ទៀតមកមិញដល់កែកញ្ចក់របស់យើងបានអីអើយយើងមានតែ3កញ្ចក់ហ្នឹងឥឡូវយើងនៅសល់តែមកកញ្ចក់ហ្នឹងទៅអាទីទៅឯងចែកគ្នាឲ្យមិនតាញ៉ាំដែរអើអើយយើងដឹងហីមកយើងទៅផ្ទះតោះខ្មោចមានកម្លាំងវិញហើយចុះមកតាមឯងតងយកទៅមុខចុះអូអត់ឈឺខ្មោចឈឺខ្មោចមកស្អីឈឺឈាមឈាមបាត់ទំរខ្មោចយកអើយខ្មោចកំពុងវាស្អាតផងស្កកក្រាបឬតេឆ្ងល់ឆ្ងាញ់កាន់តែញ៉ាំកាន់តែចិត្តចិត្តក៏ក្រប្រទតីផលនៅប្រទេសកម្ពុជាមានក្រុមហ៊ុនដើមនៅសហរដ្ឋអាមេរិកក៏ក្រប្រទតីមានប្រមវិជាដូចជាដូចជាត្របាយចម្បាមកតេរសជាតិព្រីងរសជាតិតំពាំងបៃជូរសជាតិគូលែនប្រៃអំបិលមកតេនិងរសជាតិអំពិលហិល
សម្រាប់ព័ត៌មានបន្ថែមសូមតេកតងតាមលេខទូរស័ព្ទខាងក្រោមនេះកូនស្អាតស្អាតតែម៉ាអាយតបឋានតិចបានអីគេខ្លះម៉ាមានតិចអីបានផងអាយចាញ់ខ្ញុំហ្នឹងតិចបានដន្សាយមួយដន្សាយហ្នឹងញ៉ាប់លុយឲ្យតូចស្រូបោលប្រយ័ត្នប្អូនខ្លួនឯងមកយកបានទៀតម៉ាអត់មានលុយសងទេណាម៉ាខ្ញុំខ្ញាល់បូនដន្សាយផងទៅជូននោះអត់ទេទុកបានហើយវិញសាមាក់ម៉ោតនេះហ្មងវិញមិនបានទៅប្រឋានទេជីម៉ូតូឯងលខូចខ្ទេចឯងទៅមកទៅធ្វើនោះជាងអស់ល3ម៉ឺនហើយម៉ែវិញខ្សែបូនតែគេម៉ាយទីស្ការកូនមែនខ្សែនឹងបោះបងខ្លួនឯងហើយខ្លួនឯងទៅកឋិនមិនបន្តិចខ្សែនឹងមកមួយមកទៅឯម៉ែខ្មៃលួងតាមផ្លូវម៉ែម៉ែខ្សែនេះគុនយួនណាអត់ទេអានឹងបោះបងខ្លួនឯងឯងតែបងខ្លួនឯងមកជ្រុះគ្នាតែឥឡូវហ៎ទេម៉ែខ្សែនេះខ្ញុំយួយគេមិនយកកូនខ្សែបងទៅឲ្យចឹងអត់ទេខ្ញុំទៅម៉ែហើយអីម៉ែមិនបានឲ្យទេអាណាមេបោះម៉ែបោះបងខ្លួនឯងទៅកឋិនគេដែរម៉ែអត់ទេចឹងហឺទៅកឋិននេះមិនបានទៅកឋិនផងខ្មៃលួងតាមផ្លូវអត់ទេបោះបងឯងអត់ទេបោះខ្ញុំទេខ្ញុំទៅម៉ែហើយតែបានដើមឆាយបបងចាំងបបងសុំម៉ែឲ្យតាបងតិចតិចបងមើលមើលដើមភ្នែកទៅបែកបងជិះដើមបបងបែកយ៉ាងហើយអេហើយវាល្មៃទៀតឲ្យពួកនេះវើយមើលមើលអាយឃើញអត់ថាមួយណាខុសមួយណាត្រូវហើយកុនឈីមកយកទៅដើមបបងមិនអាយតោះតែបែកចឹងពុកខ្ញុំឃើញចន្សាយនឹងស្អាតពេកពុកបើខ្ញុំចង់បានពួកឯងសងបងមកមិនបាច់សងឲ្យបបែកអីបងអាយអត់ដឹងមេនឹងកាន់ជើងទៀតបើឲ្យបងសងបងមកលុយណាសងអេពងអស់កម្លាំងផងខ្មោចទំលងមិញអេពីនេះអាយទៅកឋិនហើយយើងទៅតាហើយអាយដើរលេងកន្លែងណាយើងដើរលេងនៅកន្លែងលុតពងហើយអាយដើរលេងកន្លែងណាខ្ញុំនៅកន្លែងគប់ប៉ោមហើយអាយចេញពីកន្លែងហ្នឹងទៅកន្លែងណាយើងទៅមើលគេរំទយ៉ាំយើងចេញពីកន្លែងគប់ប៉ោមហើយទៅមើលគេរំទយ៉ាំមិនអត់ឃើញអាយចឹងហើយមកពីមនុស្សច្រើនពេកបងឯងរួចយើងមិនឃើញហើយពីនែឯងទៅណាយើងទៅបេះព្រីងហើយទៅបេះនៅកន្លែងណាបេះនៅកើតទៅកន្លែងហ្នឹងមានខ្មោចណាអញ្ចឹងទៅណាតោះយើងទៅហាលទឹកអីហេទៅហាលទឹកតិចលងងាប់អើបងមកហាលទឹកស្ទូចត្រីតោះហើយចង់ស្ទូចត្រីមានដឹងស្ទូចអត់ហ្នឹងយើងអត់មានផងចាខ្ញុំមានអញ្ចឹងទៅយូរទេសិមីតោះសិមីទៅបោះស្កាបេះនៅណាអូនោះផ្កានោះនោះសិមីអញមិនឃើញទេអូខ្ញុំឃើញទេតោះយើងទៅបេះអូកងពីនេះកាលបើយើងមុនតោះអូទៅត្រូវយើងទៀតមើលយកងហ្នឹងបំយូរលាក់ក៏យូរលុយយូរលុយចាយដល់តិចមកឈឺទេឈឺទេសູ້ខ្មោចថាឈឺទេចេញលងគេរស់ថ្ងៃសູ້ថាបានអីមកវិញឈឺទេហើយឆ្ងល់ដល់ឯនេះខ្មោចចេះតាំងពីភាគ1ដល់ភាគ9ណាសាច់កម្មរហូតហើយរឿងហ្នឹងការចប់នោះចប់ឲ្យលឿនលឿនទៅអាងចេញរឿងថ្មីហើយរឿងថ្មីឲ្យធ្វើទូខ្មោចក៏ធ្វើដែរអើយគេដាក់ទូអីធ្វើទូរឿងទៅក៏មកបកាយមិញបកាយលេងហ្នឹងណាយ៉ាអាឡាន់តើមិញឈប់ឈប់អាឡាន់ឈប់ឈប់ឈប់មិញសាមមិញណាយើងខាន់តែយកម៉ូតូពួកឯងជិះមិនតិចសោះមិញពួកឯងហ្នឹងវិញយើងខ្លាំងម៉េចខ្ញុំប្រាប់ពួកវិការថាកុំវាយបងខ្មោចឯងពួកខ្ញុំនៅទៅវិញបងខ្មោចឯងម៉េចពួកឯងស្ដាប់ខ្មែរមិនបានទេប្រាប់មិនឲ្យវិញនៅទៅវិញមកមកលុយទីឆ្នាំលេបយើងមិនតាន់បាត់ក្រមទេនេះខ្ញុំមានលុយមកពីណាបងខ្មោចអើយឆ្នាំយើងហ្នឹងសតតាមលេបមកទៀតអស់ហើយឥឡូវញ៉ាត់មានឆ្នាំឯងបងខ្មោចខ្ញុំមានអត្រាត្រាផកតលេខគ្នាមកគ្នាបងខ្មោចអើត្រាឲ្យណយណានោះនៅតែចាំខ្ញុំយកផ្លែទេអេដើរទៅទៅកង់ហ្នឹងយើងជិះខ្ញុំដើរទៅបានដែរ
សម័យចាំដល់ហ្នឹងឯងអើអូសម័យកងយើងទៅនោះកន្លែងណាលុះទៅណាមកទៅខ្ញុំក៏ដឹងដែរជិះទៅប្រហែលខ្មោចជិះមិនបានចាយក៏មិននឹងនេះប្រហែលខ្មោចជិះយើងដើរទៅនោះកន្លែងសិនមកអូយងាប់អីយើងងាប់ហើយម្ដងហើយមកស្រាអូទៅនងនេះអូស្រាអីក៏ខ្លាំងម៉ែអីបងខ្មោចជីវ៉ាមកឆ្នាំមកងាយរបានណាណាអើកុំមកទៅងាយស្រាអីក៏ខ្លាំងម្លេះអឺទៅអឺបងខ្មោចអីក៏អត់សម្បាមកម៉ែគាត់ចាប់ស្រាពីលេបសោះច្បាំងដែរអាស្វងស្រាប់ណាជើងកងកងសំតិចអានោះអាក្បាលខូចនោះតាវាជីកងស៊ីតួហើយស៊ីម៉ីទៅណាបងមកភូមិមកវាមិនដែរត្រូវជាមួយពីណាគេផងហើយពីអ្នកឯងរត់រត់លឿនម៉េចពីអ្នកឯងរត់ទៅរួយគេយើងបាត់កង់ដើរនោះកង់មិនឃើញឯងបាត់កង់យើងឃើញអាក្បាលខូចនោះជីកង់ឯងអាក្បាលខូចណាទៅអាក្បាលខូចអាឈីកូនពូណាណាអ៊ីសូដាហ្នឹងបើឯងមិនជឿចាំយើងឲ្យមើលប្រអីរូបយើងបានថតទុកនេះនេះឃើញនៅហេអាក្បាលខូចនោះយូកង់យើងពីកៅតែជីតេទៅផ្ទះកោបញ្ញត្តិយូកង់តោះតោះយើងទៅដែរព្រោះអីយើងមានផតតាំងបើយើងមិនទៅខ្លាចពីអ្នកឯងបកាយមិនឈ្នះគាត់តោះតោះហេពូហេមរត់ស្អីដូចឈ្មោះអង្គឲ្យមរត់ឆៃកង់មែនអត់មានឯចេញទេចេញពូអាខ្ញុំបាយមកឆៃកង់ណាបងមកឆៃកង់មរត់ស្អីនេះអ្នកនេះលើកមុនណាធ្វើកង់ពូលំខូចខ្ញុំមកយកកង់ហើយកង់ឯងទុកនេះពីកាលកដៅខ្លួនឯងអត់អីណៃខ្ញុំមកមិនបានកដៅខ្លួនទេមានតែកូនពូឯងនិងពូឯងកដៅខ្លួនហើយកូនពូឯងនៅអត់យីអាកូននេះក្រានបាវហើយចេះមានស្រីមករត់ដល់ផ្ទះហើយរាប់បងរាប់អូនសង្ស័យតែរាប់អូនហើយនឹងឯងខ្ញុំមកមករាប់អូនណោថាអីចេះខុសកូនពូឯងលួចកង់ខ្ញុំជីហីមិនមកចោលកូនពូថាលួចកង់ចឹងណាហើយវាលួចជីពីកាលណែពូអ่ะពូឯងបាក់ភ្នែកឈុំធុំមើលច្បាស់ច្បាស់ហ្នឹងនេះអើកូនពូតាឲ្យម៉េចពូឥឡូវកង់ខ្ញុំនោះណាពូមិនដឹងពូនៅក្នុងផ្ទះមួយថ្ងៃអីហ្នឹងចាំមើលកូនពូមកចំពោះស៊ូឲ្យងាកចេញពីផ្លូវពូខ្ញុំមិនជីខ្ញុំមិនចាំយួរកង់ខ្ញុំអូម៉ៃតាហេមិនចាប់កូនពូអញ្ចឹងហេមិនចាប់កូនពូអញ្ចឹងឈីកូនឯងមិនបានយកកង់គេជីអត់អត់ផងច្បាស់ហត់ថាត់យូរនេះបាទពុកខ្ញុំបានយូរទេនេះបាក់ភ្នែកមើលធំធំហ្នឹងណារូបណាគេឲ្យចូលបានពីកាផតបានមុនហ្នឹងកង់យើងទៅណាយូរកង់យើងវិញភ្លាមកង់ណាខ្ញុំយូរលុយខ្ញុំយូរលុយចាយឲ្យពុកហេកូនឯងចាយលឿនម៉េចហេកង់ហ្នឹងលុបានប្រហែលលុបាន50,000ពុកអូខ្ញុំដឹងហើយលឿនមកអត់សងកង់ញីលោកប៉ាដៃហើយកង់ក្មួយឯងតម្លៃប្រហែល200,000ពូហើយឯងរត់ថ្ងៃអត់លុយចាយខ្លាំងមែនបានទៅដាល់លុយកង់កើតអេឯងមិនបានបាយកង់សំណាក់ចិត្តឯងចឹងមិនអើវ៉ៃហ្មិចនេះវាទៅលុយកង់គេយកទៅលុយបានលុយ50,000ចាយអស់លីងហីវ៉ៃអស់ពីលុយបោះបងវិញចេះមានឯងមានចឹងទៅលុយបោះគេទៀតទៅទៀតសិនណាក្មួយចាំពូទៅរកកង់យកមកឲ្យវិញហើយឯងយកកង់ទៅលុយណាមកកភ្លេងផាច់នឹងឡូអាពូឯងយកកោខ្ញុំមិនលឿនមកតើតោះចំពូរត់អើយបើពូរត់ឃើញចាត់ទុកថារួចគ្នាចុះយេបើពូធ្វើយាយចាស់ហើយនោះយាយដឹងអីទៀត
អូពូច្រឡំហ្នឹងណាពូខឹងពេកចាប់ទៅសិតទៅផ្ទះស្ករក្រប់ឬទីឈ្ងុយឆ្ងាញ់កាន់តែញ៉ាំកាន់តែចាប់ចិត្តក៏ក្រប់ឬទីផលិតនៅប្រទេសកម្ពុជាមានក្រុមហ៊ុនដើមនៅសហរដ្ឋអាមេរិកក៏ក្រប់ឬទីមានប្រាំងរសជាតិដូចជារសជាតិគូលែនប្រៃអំបិលម្ទេសរសជាតិរបាយអំបិលម្ទេសរសជាតិទំពាំងបាយជូររសជាតិប្រេងនិងរសជាតិអំបិលហឹរសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមនេះអើយរឿងនេះអាខ្មោចសុំជិបងមករឿងឲ្យខ្មោចក្រំខ្នងហើយមិនឲ្យក្រំខ្នងអមៃតាមពហិមួយដល់ភិ9ណាខ្មោចសាច់កាមរហូតបើមិនត្រូវគេໄວត្រូវគេធាក់បើមិនត្រូវគេធាក់ត្រូវគេបុកបើមិនត្រូវគេបុកត្រូវមកក្របជាពីមអើយឥឡូវជិបងហើយវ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 ងហើយមកជុកណងហើយហើយអធិរិយមកណៅគេប្រាប់ឲ្យថាមកតាមក្រោយអឺមកមកមកអឺស្រាយយើងនៅច្រើនតែតែខ្វះសាច់ខ្លែមម្ដងនេះយើងអត់លងវាឯងយើងទៅសុំលុយវាទិញសាច់ខ្លែមម្ដងអើយធីរីយូនេះយូយូមកម៉េចមកតាយើងទៅមុនអីអើយនៅចាំនឹងសិននេះថាមកជាមួយគ្នាអើយឈប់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 ខ្មោចសុំលុយមកប៉ះអានទិញសាច់ខ្លែមចុំខ្មោចនិយាយរត់និយាយរត់ខ្មោចចុំអាណាវាយយើងណាចុំយ៉ាណាណាមិនខ្វាយបីខ្មោចសុំលុយមកប៉ះណាទៅទៅអស់ទៅឯងមិនវាយយើងអត់ស្គូទេយើងនៅក្រៅទួយឯងមិនអើយខ្មោចទៅវត្តតែសវឹងពីប្រែក្លាយគេឃើញចោចោអូយអូយម៉ាអើយកុំខ្លាចខ្មោចមកនេះ slow ទេសឹងមិនមកប៉ានទិញសាច់ខ្លែមហើយមិនអត់ទៅចាប់ជាតិចាប់អីទេមកសុំលុយយកទិញសាច់ខ្លែមអើយឲ្យលុយខ្មោចមកប៉ានទិញសាច់ខ្លែមសិនមកបានខ្មោចទៅចាប់ទៀតណេះយូមកប៉ានហើយទៅចាប់ជាតិអចោចោអត់តាន់ទៅផងរឿងហ្នឹងបើកខ្មោចទៅចាប់ជាតិមានភ័យណាតហើយក៏ធុញខ្មោចអីខ្មោចក៏ចង់ឲ្យរឿងហ្នឹងចប់ដែរពូអារឿងហ្នឹងភ័យប្រហែលចប់អើយវាមិនលើសពី 100% ទេអើយខ្មោចសឹមត្រឡប់សិនហើយអើយជីកូនខ្ញុំណាទុយបងជីបងអត់ឲ្យជីអីខ្ញុំឲ្យជីទុកខ្ញុំជីបងយកកូនទិញស្គរថ្នោតឲ្យម៉ែថ្ងៃនឹងទៅដល់វាមិនលោឆ្ងាយណាដល់ទៅឲ្យបងញ៉ាំកូនទៅអត់ទេនិយាយទៅវាមិនទេអត់ទេអូយកបងទៅទេទៅកូនអើយហេអាពីរនេះមិនជ្រោកគ្នាទេហើយព្រោះតពុកដេកថ្ងៃមិនបានអញ្ញេអញ្ញៃនោះអញ្ញេអញ្ញៃហើយម្ដងនេះខាងណាខុសខាងណាត្រូវទូកបងឆ្នាំទូកកូនខ្ញុំជិះអត់ទេឆ្នាំណាហើយយកកង់ហ្នឹងទៅណាខ្ញុំមកយកកង់ទៅទិញស្ករថ្នោតឲ្យម៉ែចឹងទៅកូនបាទពុកអត់ទេទូកកូនខ្ញុំជិះអត់ទេហេអាយក៏ខុសខូចមែនអើយហើយក៏ខូចសម្បាំមកម៉ែបានពុកកាន់ជើងខូចរលត់អាក្មេនហ្មងអីឯងទៅបាំងកូនខូចវិសាឯងហ្នឹងតាំងជើងកូនតែខូចមនុស្សអងអើយខ្ញុំដឹងហើយមិនបាច់ប្រាប់ខ្ញុំទេយីគ្រាន់តែខ្ញុំនិយាយបន្តិចក៏មិនបានដែរអាកាចាស់នេះពុកលេងលេងនៅមកដល់ថ្ងៃខូចពេកមកពីអូវៀនហ្នឹងតាំងជើងកូនខូចចំនួនអីមានអ្នកលេងចូលជាមួយសម្បែពុកខ្ញុំលេងចូលចិត្តខ្ញុំហើយមកយ៉ាល្អិនគួយកំសត់ដឹងអីហ្នឹងបងខ្មោចអើយឡាញ់មែនអ្នកលេងចោកខ្ញុំហើយអើមកពីឯងខូចពេកហ្នឹងណាបងខ្មោចមិនដឹងគឺខ្ញុំខូចមិនបានយើងមិនដឹងយើងខ្មោចហ៎ឯងលេងជាមួយយើងម្ដងណាក៏ឯងធ្វើបាបយើងដែរបងខ្មោចអើយញ៉ៃមិនគ្នាលេងសោះបើគ្នាគ្នាលេងញ៉ោះមកលេងជាមួយយើងបងខ្មោចលេងចូលខ្ញុំមែនអើយើងលេងចូលឯងបងខ្មោចអញរមមកហេអាណារមអត់ភ្លេងមិនបីញ៉ាំច្រៀងអើច្រៀងមកចឹង
ប៉ពងពងពងប៉ពងពងត្រីត្រីរមសបត់ប្រំខ្លាំងបាច់ជ្រុះបាច់ខាងខ្លួនប៉ះតែសិនអាមឡៃកំលេចចេញចង់លេចមុខតោយូនូវាចាប់ផងអានេះចារូកាយនេះទៅសានឆ្ងាយអាណាស្មូតមកយើបៃមិនអាចចោលខ្មាច់ងងម្ដងទៀតមែនខ្មាច់ងងម្ដងទៀតអាខ្មាច់ទៅនៅឋានណាអូយខ្មោចអើយសូរីផងមិញខ្ញុំច្រឡំបត់ហេខណៈជើងប៉ុណ្្នឹងក៏អាចច្រឡំដែរឥឡូវអាយរមអាចយើងជើងម្ដងបើពើថាពើពើថាពើបតែបានលឺប្រេងរមពេលណាចង្គង់ចង្កេះនឹងស្មាក៏លែងមិនខ្មាស់អ្នកណាកុំខាត់បងអីជីវ៉ាបដ ாய் មកខ្យល់ទៅណាឡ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 ាអូយខ្មោចហត់អីបងប្អូនណាចាំភាកក្រោយចាំមើលខ្មោចទៀតថាខ្មោចតែមានរឿងអីកើតឡើងឥឡូវខ្មោចសម្រាកសិនអីខ្មោចហត់ណាអូនខ្ញុំមកថាប៉ុណ្្នឹងសោះសន្លប់តែ